But some group nung Jim Ripsu, put my bump on a knees, Wakumakan channel, poor minera, can any pong diction bad some norm around put my bump on McTime Dan, the poor min salapat mojum noon, the poor minty moony that tongue the nung to select, wrong with bad play chat clang, band all tnak cut sock clay by me. Flop the luke time and stray, by cut sock clay, by cherup near me and panya play chat. ឬក៏រងសម្ពាធខ្លាំងរឿងស្នេហាយ៉ាងណាមិញនៅក្នុងនោះយើងឃើញមានតារាស្រីម្នាក់គឺទូចសិលៈរូបនាងបានសម្រេចចិត្តកាត់សក់ខ្លីមិនមែនខ្លីធម្មតាគឺខ្លីខ្លាំងមែនតែនកាលពីថ្ងៃទី 5 ខែកុម្ភៈរូបនាងបានសរសេររៀបរាប់ទុកសោកនៅក្នុងជីវិតដែលរូបនាងបានជួបប្រទះរហូតមានអ្នកគាំទ្រមួយចំនួនបានសួរនាងថាបងលាក់លែងគ្នាជាមួយនឹងស្វាមីមែនទេបានជាបង្ហោះរឿងរ៉ាវ ដូចជាកំពុងឈឺចាប់ម្នាក់ឯងអីចឹងខ្ញុំធ្លាប់ជាមនុស្សដែលខ្លាចការបាត់បង់ណាស់ជាពិសេសគឺបាត់បង់ទំនាក់ទំនងបាត់បង់របស់ឬក៏មនុស្សជាទីស្រឡាញ់ទើបខ្ញុំតែងតែព្យាយាមថែរក្សានឹងការពាររហូតមក រហូតមកទៅនឹងពេលខ្លះមានអារម្មណ៍ថាហត់ខ្លាំងក៏នៅតែមិនអាចថែរក្សាឲ្យនៅគង់វង្សបាន ឆ្លើយតបទៅនឹងបញ្ហាទាំងនេះជាមួយនឹងក្រុមការងារសារព័ត៌មានបានសាកសួរថាតើអ្នកនាងនិងស្វាមីមានបញ្ញហារហូតលែងលះគ្នាឬក៏យ៉ាងណា តែបដលថ្នាក់ថាលែងលះគ្នាគឺអត់មានទេនាងប្រាប់ថាការដែលរូបនាងរៀបរាប់បញ្ហាតាមរយៈបណ្ដាញទំនាក់ទំនងសង្គមមួយរយៈនេះគឺពិតជាអត្តន័យដែលមាននៅក្នុងចម្រៀងដែលរូបនាងបានបញ្ចេញសម្រាប់ថ្ងៃនៃសេចក្ដីស្រឡាញ់កាលពីម្សិលមិញនេះក្រោមចំណងជើងថាពិបាកទទួលយកការពិត បាទដូច្នេះសម្រាប់ព័ត៌មានទី 1 ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី 2 ជាបន្តសូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដាននិងទស្សនាព័ត៌មានដូចតទៅបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី 2 ជាបន្តតាក់ទងទៅនឹងអ្នកនាងច័ន្ទកែវនិមលសូមឲ្យម្ចាស់រថយន្ត Land Cruiser មកដោះស្រាយជាមួយនឹងអ្នកនាងជាបន្ទាន់ បើមិនមកដោះស្រាយនោះទេនោះអ្នកនាងនឹងបាននិយាយពីអ្នកនាងច័ន្ទកែវនិមលត្រូវបានទស្សនិកជននិងមជ្ឈដ្ឋានមហាជនជាច្រើនបានស្គាល់រួចមកហើយថាជាពិធីការិនីលំដាប់កំពូលមួយរូបដែលមានភាពល្បីល្បាញខ្លាំងនៅក្នុងប្រទេសកម្ពុជាគណៈពេលរាល់កម្មវិធីលំដាប់ថ្នាក់ពិភពលោកភាគច្រើនគឺមានវត្តមានរបស់អ្នកនាងជានិច្ចនៅក្នុងការសម្របសម្រួលកម្មវិធី យ៉ាងណាមិញកាលពីម្សិលមិញនេះពិធីការិនីដ៏ល្បីរូបនេះមានអារម្មណ៍មិនពេញចិត្តជាខ្លាំងចំពោះហេតុការណ៍វាយតប់គ្នាមួយមកលើប្អូនរបស់ខ្លួនដែលភាគីបង្កបានប្រព្រឹត្តខុសខណៈពេលដែលខ្លួនស្រវឹងដែលនេះគឺជាទង្វើមួយមិនគួរគប្បីនិងមិនគួរគប្បីកើតមានឡើងនៅក្នុងសង្គមនាពេលបច្ចុប្បន្ននេះនោះទេ ក្នុងនោះផងដែរបើយោង ទៅតាម គណនី Facebook របស់អ្នកនាងច័ន្ទកែវនិមល បានមានការរៀបរាប់ថា សម័យនេះហើយនៅហ៊ានធ្វើរឿងបែបនេះទៀតលោក ស្រវឹងបើកបរគៀឡានប្អូនខ្ញុំហើយ ចុះមកវាយប្អូនខ្ញុំទៀត ខ្ញុំសូមឲ្យម្ចាស់រថយន្ត Land Cruiser ដែលមានស្លាកលេខ 2 BH 6839 ចូលមកដោះស្រាយជាមួយនឹងខ្ញុំជាបន្ទាន់លេខទូរស័ព្ទ 010 99 92 និង 59 សូម បងប្អូន មេត្តា ជួយ share ផង រឿង មួយ នេះ ឲ្យ សម័យ ខ្លួន ដែល ប្រព្រឹត្ត ខុស បាន ដឹង ផង មាន រឿង នៅ ក្នុង ខណ្ឌ សែនសុខ ខណ្ឌ ដែល អាញាធរ ខ្លាំង ទៀត លោក គិត ថា អាច រួច ខ្លួន មែន ទេ បញ្ជាក់ បើ មិន មក ដោះ ស្រាយ ខ្ញុំ នឹង បង្ហោះ វីដេអូ ដែល ថត បាន ទាំង អស់ រួម ទាំង លោក ទៀត ផង បាននេះគឺជាការខឹងសម្បាមួយរបស់អ្នកនាងច័ន្ទកែវនិមលខណៈពេលដែលម្ចាស់រថយន្តបានបើកមកប៉ះជាមួយនឹងប្អូនរបស់ខ្លួនហើយមិនដោះស្រាយនោះទេថែមទាំងមកវាយដំមកលើប្អូនទៀតដែលធ្វើឲ្យអ្នកនាងច័ន្ទកែវនិមលទ្រាំមិនបានក៏បង្ហោះសារភ្ជាប់ជាមួយនឹងស្លាកលេខរថយន្តនៅពេលនេះតែម្ដងហើយសំណុំពរឲ្យម្ចាស់រថយន្តមកដោះស្រាយជាបន្ទាន់បើពុំដូច្នេះនោះទេនឹងមានរឿងធំ បាទដូច្នេះសម្រាប់ព័ត៌មានទី 2 ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំ Charlie the Lion និងប្អូនស្រីប្រតិកម្មបើកហាងគ្រឿងសមុទ្រគ្មានអនាម័យតារាចម្រៀងនិងជាតារាសម្ដែងអ្នកនាង Charlie the Lion បានប្រតិកម្មខឹងខ្លាំងចំពោះសារព័ត៌មានមួយចំនួនដែលបានលើកឡើងថា នាងបើកហាងលក់គ្រឿងសមុទ្រដោយគ្មានអនាម័យសម្រាមនៅមុខហាងជះក្លិនស្អុយដល់អ្នកធ្វើដំណើរតាមផ្លូវការផ្ទុះប្រតិកម្មរបស់ Charlie the Lion នៅពេលនេះក្រោយពេលដែលមានព័ត៌មានលើបណ្ដាញទំនាក់ទំនងសង្គមខ្លះបានផ្សព្វផ្សាយថា ហាង Oyster House ដែលមានថៅកែស្រី Charlie the Lion កំពុងតែបង្កឲ្យមានក្លិនស្អុយប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋធ្វើដំណើរតាមផ្លូវស្ទើរតែទ្រាំមិនបាននោះ ស្ថិតនៅតាមបណ្ដោយផ្លូវ 154 សង្កាត់ផ្សារធំថ្មី 3 ខណ្ឌដូនពេញ ព្រោះតែកាកសំណល់គ្រឿងសមុទ្រនិងទឹកស្អុយនៅមុខហាងនោះមិនមានការសម្អាតឲ្យបានត្រឹមត្រូវ ជុំវិញរឿងមួយនេះ Charlie the Lion បានចេញមុខបកស្រាយទាំងកំហឹងដោយថា រឿងនោះគឺជាការមូលបង្កាច់ធ្វើឲ្យមានការយល់ច្រឡំមកលើហាងរបស់នាងដ៏ធ្ងន់ធ្ងរដែលមិនអាចទទួលយកបាន Charlie the Lion បានអះអាងថាតាមពិតហាង Oyster House នោះជាហាងប្អូនស្រីរបស់ខ្ញុំទេខ្ញុំសូមសរសើរដល់អ្នកតាមឈ្លាននីកេពូកែរិះរកគ្រប់វិធីមុននឹងសរសេរថាគេគ្មានអនាម័យសូមសួរម្ចាស់ហាងផងការរិះគន់ក្នុងន័យស្ថាបនាមិនមែនជន់ពន្លិចទេហើយមួយទៀតអំពីបញ្ហាកកស្ទះចរាចរណ៍សូមសួរមួយចុះពេលហាងបិទទ្វារមួយរយៈ ហើយឡានចតនៅនឹងច្រើនមិនថាពេលល្ងាចទេគឺពេលព្រឹកនៅពេលថ្ងៃធ្វើឲ្យកកស្ទះអានឹងមិនវិញសូមជួយបកស្រាយថាមិនចង់និយាយទេយូរយូរទៅបើកហាងរកស៊ីទឹះរហូតអញ្ចឹងតើឲ្យប្រជាពលរដ្ឋមានអីរកដោយឡែកអ្នកនាង Charlie the Lion នឹងជាម្ចាស់ហាង Oyster House បានដឹងថា ហាងមួយនេះអ្នកនាងបើកលក់រយៈពេល 8 ឆ្នាំមកហើយដោយមានការគាំទ្រច្រើនពីអតិថិជនអ្នកនាងថាការផុសរូបភាពថ្មីៗនេះគឺគ្រាន់តែជារូបភាពមួយជ្រុងតូចដែលពួកគាត់មិនបានដឹងអំពីមូលហេតុពិតប្រាកដតាមពិតវាជារូបភាពរបស់ក្រុមហ៊ុនប្រមូលសម្រាមសិនទ្រីដែលបានប្រមូលសម្រាមហើយកំពប់សម្រាមនិងទម្លាក់ធុងសម្រាមចោលពេញដី ទើបមានការយល់ច្រឡំថាហាងនាងមិនមានសម្អាតឲ្យបានត្រឹមត្រូវម្យ៉ាងទៀតរាល់លើកគាត់មកយកសម្រាមនៅម៉ោង 2 យប់ក៏ប៉ុន្តែថ្ងៃនោះគាត់មកយកនៅម៉ោង 9 ព្រឹកវិញអ្នកនាងលីទីផុសបានបន្ថែមទៀតថាចំពោះទឹកស្អុយដែលនៅកំពប់មុខហាងនោះគឺដោយសារឡានសម្រាមគាត់បង្ហូរទឹកស្អុយចូលលូ ព្រោះទីនោះមានលូធ្វើឲ្យបងប្អូនមានការយល់ច្រឡំដោយសាររូបភាពនោះ គាត់ថតយកតែមួយជ្រុងនាំការប្រមូលសម្រាមរញ៉េរញ៉ៃគាត់មិនបានថតនៅពេលដែលយើងលាងនិងយកសម្រាមទុកដាក់ត្រឹមត្រូវនោះទេខ្ញុំសូមកុំឲ្យបងប្អូននិងអតិថិជនមានការយល់ច្រឡំព្រោះបើហាងយើងមិនស្អាតគ្មានអនាម័យមែននឹងមិនមានអតិថិជនគាំទ្ររហូតមកទល់នឹងពេលនេះនោះទេ បាននេះក៏ជាហេតុផលមួយដែលសមរម្យផងដែរព្រោះថាហាងបើក 8 ឆ្នាំហើយហើយអតិថិជនពិតជាងាយស្រួលក្នុងការដឹងខ្លាំងណាស់ប្រសិនបើហាងមួយមិនមានអនាម័យគឺពួកគាត់មិនចូលតទៅទៀតនោះទេ បាទ ដូច្នេះ សម្រាប់ ព័ត៌មានទី 3 ខ្ញុំបាទ សូម បញ្ចប់ ត្រឹមតែប៉ុណ្ណេះ សូម អរគុណ រាល់ការ តាមដាន និង ការ ចុច Subscribe របស់ បងប្អូន ទាំង អស់ គ្នា មក កាន់ Channel ព័ត៌មាន តារា និង ចុង ក្រោយ សូម ជូន ពរ ដល់ ពុក ម៉ែ បងប្អូន ទាំង អស់ គ្នា ជួប តែ សុខ សុវត្ថិភាព គ្រប់ ពេល វេលា និង ទី កន្លែង